សូមជម្រាបសួរបងប្អូនជាទីមេត្រីមកជួបខ្ញុំនឹងព័ត៌មានតារានិងកំសាន្តអញ្ញុះតារាកំ pl ែងនៃគ្រឿងបានទម្លាយការពិតមួយមុនពេលលេងកំ pl ែងជាលើកដំបូងដោយរៀបរាប់ថាភ្នំពេញជឿជាក់ថាពុកម៉ែបងប្អូនជាច្រើនបានស្គាល់ជ្រាបច្បាស់ហើយនៃគ្រឿងដែលជាតារាកំ pl ែងដ៏ល្បីឈ្មោះមួយរូបកំពុងទទួលបានការគាំទ្រយ៉ាងខ្លាំងមកដល់សប្តាហ៍នេះជាមួយពាក្យសម្ដីចាក់ទឹកមិនលិចហើយក៏ត្រូវជាប្អូនប្រុសបង្កើតនៃពេលមីផងដែរដោយឡែកក្រៅពីអាជីពមួយនេះនៃគ្រឿងក៏បានប្រឡូកក្នុងវិស័យខ្សែភាពយន្តនិងលេចមុខក្នុងកម្មវិធីផ្សេងៗជាច្រើនទៀតរាប់មិនអស់មុនពេលល្បីល្បាញមកដល់ពេលនេះនៃគ្រឿងបានឆ្លងកាត់រឿងរ៉ាវលំបាកលំបាកជាច្រើនសឹងតែមិនគួរឲ្យជឿនិងនឹកស្មានដល់ហើយក៏ធ្លាប់ធ្វើសំណងជាមួយនាយបេមីដែលជាបងប្រុសរបស់ខ្លួនផងដែរចំណែកនៅមុននេះបន្តិចនាថ្ងៃទី16ខែសីហាឆ្នាំ2020គេប្រទះឃើញនាយគ្រឿនបានចេញមុខទម្លាយរឿងមួយពេលចូលលេងកំ pl ែងជាលើកដំបូងយ៉ាងណាមិញក្រោយស្ដាប់រឿងនេះចប់ធ្វើឲ្យទស្សនិកជនក៏ដូចជាពិធីករពិធីការនីទាំង3ក្នុងកម្មវិធី31នេះសើចចំពោះគ្រប់គ្នាដូច្នេះដើម្បីជ្រាបកាន់តែច្បាស់បន្ថែមទៀតសូមទស្សនាវីដេអូខាងក្រោមនេះព័ត៌មានតារានៅកំសាន្តទី2មិនធម្មតាកំពូលអ្នកមានក្នុងចំណោមកំពូលអ្នកមាន10រូបនៅនីសេរីយ៉ាគឺអាក្លូនិងអាកុចបរទេសប្រិយមិត្តជាច្រើនប្រកាសជាធ្លាប់បានឃើញហើយនៅក្នុងបណ្ដាញសង្គម Facebook ក្នុងពេលបច្ចុប្បន្នមានការបង្ហោះរូបភាពនិងវីដេអូកំ pl ែងជាច្រើនដែលធ្វើឲ្យអ្នកលេងចែករំលែកបន្តគ្នាក្នុងនោះក្លឹបវីដេអូកំ pl ែងរបស់អាក្លូជួនជាតិនីសេរីយ៉ាក៏មានការទស្សនាយ៉ាងច្រើនសន្ធឹកសន្ធាប់ដែរដោយឡែកអ្នកទស្សនាជាច្រើនប្រកាសជាគិតថាទូសម្ដែងអាក្លូគឺជាក្មេងប្រុសអាយុផ្ទង់ជាង10ឆ្នាំប៉ុណ្ណោះតែតាមពិតទៅអាក្លូនឹងទូអង្គមិនភាកឈ្មោះអាកុចនោះគឺអាយុផ្ទង់40ឆ្នាំហើយមិនត្រឹមតែប៉ុណ្ណោះទូអង្គទាំងពីររូបនេះគឺជាបុគ្គលដែលស្ថិតក្នុងចំណោមលំដាប់អ្នកមានទ្រព្យសម្បត្តិរកចំណូលបានច្រើនបំផុតនៅក្នុងប្រទេសឥណ្ឌូនេស៊ីក្នុងឆ្នាំ2020នេះដែលមិនខ្វល់ពីការចំណាយលើសម្ភារៈប្រើប្រាស់របស់ខ្លួនឡើយ1នាយអាក្លូដែលអ្នកគ្រប់គ្រងខ្មែរហៅនេះមានឈ្មោះពិតថាអូស៊ីតាអ៊ីនហេមែនកើតនៅឆ្នាំ1982ហើយឆ្នាំនេះអាក្លូមានអាយុ38ឆ្នាំហើយសពថ្ងៃតារាកំ pl ែងនេះមានចំនួនក្នុងមួយខែប្រមាណជា 1.2 លានណៃរ៉ាស្មើនឹងជាង 3.092,783 ដុល្លារសហរដ្ឋអាមេរិកតារាសម្ដែងរូបនេះទទួលបានការគាំទ្រនិងទេពកោសលចូលរួមសម្ដែងក្នុងខ្សែភាពយន្តជាច្រើនមិនត្រឹមតែប៉ុណ្ណោះគាត់ក៏ធ្លាប់ទទួលបានពានកិត្តិយសគឺមេដាយ MSR ដែលផ្ដល់ឲ្យដោយប្រធានាធិបតីនីសេរីយ៉ាឆ្នាំ2011ផងដែរបច្ចុប្បន្នអាក្លូមានឡានទំនើបតម្លៃរាប់ម៉ឺនដុល្លារជាច្រើនគ្រឿងដូចជារថយន្ត Land Rover LR3 តម្លៃ25លានណៃរ៉ារថយន្ត Toyota ហើយមានតម្លៃ50លានណៃរ៉ានិងរថយន្ត Sport NSX តម្លៃ58លានណៃរ៉ាក្នុងនោះក៏មានផ្ទះព្រមទាំងទ្រព្យសម្បត្តិផ្សេងៗក្នុងតម្លៃខ្ទង់100លានដុល្លារទៀតហើយមិនត្រឹមតែប៉ុណ្ណោះអាក្លូក៏រកប្រាក់ចំណូលបន្ថែមទៀតពីការបើកធនាគារសន្តាគារទីផ្ខ2នាយអាកុចឈ្មោះពិតថាជីនីដូអ៊ីនខេឌីស៊ីកើតនៅឆ្នាំ1977ហើយសពថ្ងៃមានអាយុ42ឆ្នាំហើយតារាកំ pl ែងល្អិតរូបនេះក៏រកប្រាក់ចំណូលបានច្រើនមិនធម្មតាក្នុងមួយខែរហូតដល់ទៅ 1.3 លានណៃរ៉ាស្មើនឹងជាង 3.7 350.515ដុល្លារសហរដ្ឋអាមេរិកនៅក្នុងនោះដែរតារារូបនេះត្រូវបានគេឲ្យសម្ដែងជាតួអង្គកូម៉ារ៉ានិងយុវវ័យផងដែរហើយតារារូបនេះធ្លាប់បានរៀបការរួចម្ដងទោះបីជាមិនបានលំអិតនៅទ្រព្យសម្បត្តិនិងផ្ទះតារារូបនេះក្ដីតែខាងក្រោមនេះគឺជាឡានទំនើបដែលលោកមានក្នុងពេលបច្ចុប្បន្ន1រថយន្ត Infinity Chip មានតម្លៃយ៉ាងហោចណាស់20លានផោនរថយន្ត Honda Icon តម្លៃ10លានណៃរ៉ារថយន្ត Carrera 911មានតម្លៃ38លានណៃរ៉ារថយន្ត Hummer
ដែលមានតម្លៃ 75.2 លានដុល្លាររថយន្ត Mercedes ដែលមានតម្លៃ 19.2 លានដុល្លាររថយន្ត Toyota Camry Serie មានតម្លៃ 13.8 លានដុល្លារក្នុងនោះដែរដោយស្ថិតក្នុងលំដាប់តារាដែលមានប្រាក់ចំណូលច្រើននៃអាកុយត្រូវបានគេដឹងថាជាបុគ្គលដែលរស់ក្នុងផ្ទះដ៏ធំស្កឹមស្កៃនិងប្រាប្រាស់របស់ទំនើបទំនើបផងដែរសូមអរគុណបងប្អូនទាំងអស់គ្នារួមកតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទសូមកុំភ្លេចចុច Subscribe និងរូបបណ្ដឹងម្នាក់មួយផងដើម្បីទទួលបានវីដេអូនិងព័ត៌មានថ្មីៗជាច្រើនទៀតសូមអរគុណសូមជម្រាបលា